មិនបានចង់យំ មានអារម្មណ៍ថាពេលច្រៀងទៅនឹកឃើញដល់យើងកាលនៅកំមុំធ្លាប់នៅមួយម៉ែអញ្ចឹងណាដល់ពេលឥឡូវយើងគ្រួនៅពេលយើងមានគ្រួសារទៅយើងបែកគ្នាអញ្ចឹងទៅយើងឃ្លាតពីម៉ែចា អូឡើងភឺហូមិញនេះបាញ់ហ្នឹងភឺហូមពី3តង់ណា ចេះច្រៀងចប់ ថ្ងៃមុនខ្ញុំឲ្យធីរីច្រៀងបាន 2M ខ្ញុំជូន150ដុល្លារបងប្អូនទាំងគ្នាឥឡូវបាន 2M ឯណា យេអរគុណច្រើនបង បាទចាក់អាប់អញវិញផងណា អាប់50រៀលវិញណា អា50រៀល មកឲ្យ200 អត់ទេ ទៅខំអ អញ្ចឹងសម្រាប់វីដេអូមួយនេះបាទធីរីច្រៀងបាន 3M ជូន1លានពុស្នាចឹង វ៉ាវមែនតើមែន មែនតើអឺហើយចាន់នេះឲ្យមែនតើតា អាប់ឲ្យគាត់50 អឺអាប់ឲ្យ50 តែដូចអត់មានសង្ឃឹមមិនព្រោះ 3M វាច្រើនពេក អត់ទេយើងវាសនាយើងមើលមិនឃើញដល់ដូចថ្ងៃគេនេះគិតថាបានផ្ទះនៅលើបានផ្ទះនៅកញ្ញាអាហ្នឹងយកថាកន្លងឡើងមួយសឿតែបាន ឥឡូវ កាយ មានតែសំណូមពរឲ្យបងប្អូនជួយ like ជួយ share ឲ្យធីរីម្នាក់មួយគីឡូបាន1លានអញ្ចឹង ចឹងធីរីមានបាត់អីគេជំនាញថ្ងៃហ្នឹង ថ្ងៃហ្នឹងមិនមែនឈប់កាន់សិនបាត់បាត់ហ្នឹងកំសត់តិចទេបងប្អូនទាំងអស់គ្នានិយាយទៅឲ្យតែលឺបាត់ហ្នឹងគឺចង់ហូរទឹកភ្នែកហ្មង ចំណង បាត់ ជើងគេ ស្រណោះម្ដាយធ្នម អូយតា ឥឡូវដាក់ណា ដាក់តា ព្រោះអូន អត់ប្តីកាន់ឲ្យអានេះអត់មានជួយធ្វើអីប្រពន្ធសោះណាប្រពន្ធច្រៀងតាអូយមកស្ដាប់ទាំងអស់គ្នាបងប្អូនគេបាទស្រណោះម្ដាយធ្នម ចាំស្ដាប់ម៉ែច្រៀងណាកូនពៅ មុនដល់បងប្អូនទៅមើលវីដេអូបន្តផឹកមិញងើបមកបាទភ្លេចញ៉ាំជាមួយ probiotic បងប្អូនទាំងអស់គ្នាបាទឥឡូវនេះធ្វើការញ៉ាំសិនណា ចង់និយាយថាជាមួយនឹង probiotic របស់យើងគឺងាយស្រួលវេចខ្ចប់ទៅតាមខ្លួនខ្លាំងមែនទែនដោយសារវាមានកញ្ចប់តូចៗជាពិសេសគឺការញ៉ាំរបស់វាគឺអត់ត្រូវការឆុងទឹកឆុងអីទេអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់កំពុងតែជួបបញ្ហាដោយសារតែយើងញ៉ាំបាយញ៉ាំទឹកអត់សូវទៀងទាត់ចូលចិត្តញ៉ាំរបស់ហឹររបស់ផ្អាប់ចូលចិត្តញ៉ាំបយាញ៉ាំអីចឹងណាតើពវៀនកាពះរបស់យើងតែងតែមានបញ្ហាជាពិសេសវាកកជាប់នៅត្រង់ពវៀនកាពះប៉ុន្តែបើសិនបងប្អូនទាំងអស់គ្នាយកជាមួយនឹង probiotic របស់យើងយកទៅញ៉ាំវានឹងជួយលាងសម្អាតអ្នកទាំងអស់គ្នាដែលគាត់មានមេរោគនៅក្នុងកាពះអីហ្នឹងញ៉ាំទៅដើម្បីវាកម្ចាត់មកហើយវាជួយលាងសម្អាតនៅក្នុងពវៀនកាពះហ្នឹងរំលាយឲ្យវាហ្នឹងចូលមកតាមលិវក់របស់យើងបានទៀតហើយជាពិសេសគឺជួយជំរុញខួរក្បាលដូចគ្នា បាទញ៉ាំញ៉ាំទៅស្រួលបត់ដៃបត់ជើងបាទសម្រាប់បងប្អូនដែលគាត់មានបញ្ហាមេរោគនៅក្នុងកាពះបាទកាពះយើងអាសាចុកមួលអួបាទលក្ខណៈថាសៀតអុកចុកដែរអញ្ចឹងណាបងប្អូនទាំងគ្នាមានបញ្ហាលក្ខណៈថាបងប្អូនអាសាញ៉ាំរបស់ផ្អាប់របស់ហឹររបស់ឆៅបាទមានបញ្ហាបាទញ៉ាំស្រាលក្ខណៈច្រើនវិយាច្រើនអញ្ចឹងណាបងប្អូនបាទយើងត្រូវតែមើលថែវាឲ្យបានល្អព្រោះវាកាពះរបស់យើងដូចខួរក្បាលទី2របស់យើងអញ្ចឹងអញ្ចឹងបើយើងមើលថែវាបានល្អទេបាទក៏យើងពិបាកក្នុងការធ្វើការរាល់ប្រចាំថ្ងៃដែរបងប្អូនទាំងនេះបាទអញ្ចឹងបើបងប្អូនស្រឡាញ់សុខភាពបាទគឺបងប្អូនទិញជាមួយ probiotic នេះបងប្អូនគឺល្អផលខ្លាំងមែនតើមកប្រអប់នេះបងប្អូនបានតម្លៃពេញ35ដុល្លារប៉ុន្តែឥឡូវលក់ជូនបងប្អូនតម្លៃត្រឹមតែ25ដុល្លារទេថែមជាមួយបាត់ថ្នាំព្យាបាលបាត់ធ្មេញជូនបងប្អូនគ្នាមួយមិនទាន់អត់ទេថែមនឹង free សម្រាប់ដឹកជូនបងប្អូន25ខែក្រុងទៀត ចា អញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់បានចង់មើលថែជាមួយបាសវិញកាពះរបស់យើងឲ្យវានៅតែល្អនៅតែរឹងមាំបាទយើងស្រួលបាត់ដៃបាត់ជើងគឺបងប្អូនមានប្រើប្រាស់ជាមួយ probiotic របស់បងស្រីស៊ូសុភាសាធម្មជាតិ24ទាំងអស់គ្នាចង់បានក៏ធ្វើការឆាតចូល page តែលេខទូរស័ព្ទបូកទីតាំងនៅក្នុងវីដេអូមួយនេះ ស្រណងម៉ែធ្នមពីបីតតឹងលក្ដាំងអើយអងរឹងចិត្តម្ដាយទាញខ្សែពេលណាកូនឃ្លានកូនស្រែករកម៉ែម្ដាយស្នងធ្នមបំពេកូនលើកបញ្ចុកដងអាសូរម៉ែទ្រាំដេកលើភ្លើងក្តៅមុខម៉ែហើមក្រមើម៉ែនៅតែធ្នមយើងហូរនឹងឈាមគិតទៅវល់ក្អមកូនជុំអើយកូននំម្ដាយលៀងពុំស្ងួតដៃហាអើកូនអើយកូនជុំអើយកូននំម្ដាយលៀងពុំស្ងួតដៃដល់ពេលអ្នកធំពេញវ័យសិក្សាម៉ែអើយចូលសាលាហើយណាកូនថ្លៃម៉ែទិញសំពុតខោអាវសាស្បៃផ្គត់ផ្គង់មហូបចំណីផ្គប់ថ្លៃគ្មានចន្លងអោណាកូនថ្លៃមាសម្ដាយអើ ទៅកាយដៃប្តីអាណិតកូនណាំងមិនតន់យល់អ្វីស្អែកទៅអើយតាមប្តីឃ្លាតពីពុកម៉ែ ឡើងពឺហូមកហើយមុននឹងបងប្អូនទៅមើលវីដេអូបន្តមកសួរអ៊ីតិចសិនថ្ងៃមុនលឺឲ្យធីរី chat មកខ្ញុំនេះសួរជាមួយនឹងបាទ NAD+ ជាមួយនឹងវីតាមីនប្រឆាំងភាពចាស់និង probiotic នេះ។ បងមករានេះម៉ែខ្ញុំក៏ចង់បានវីតាមីនប្រឆាំងភាពចាស់ហើយនឹងថ្នាំជំនួយពោះវៀនកាពះនេះឯងមកមិញខ្ញុំភ្លេចឲ្យបែងដាក់មកហើយឥឡូវបែងអស់នៅ។ អើយមិញព្រមប្រាប់អត់អញយកទៅតា ចាខ្ញុំចង់ឲ្យធីរីទិញលឺអ្វីថាថ្នាំនឹងប៉កែលេបទៅយើងនៅរៀងក្មេងជាងវ័យអញ្ចឹងណា។ អានេះមិនមែនថ្នាំទេអានេះជាវីតាមីន ចឹង អ៊ីអានេះគឺ NAD+ នេះអ៊ីញ៉ាំទៅធ្វើឲ្យអ៊ីគេងលក់ស្រួលបង្កាត់ការចងចាំបំបត្តិរាល់បញ្ហាភាព stress កុំឲ្យអ៊ីគិតច្រើនហើយធ្វើឲ្យកម្លាំងអ៊ីខ្លាំងក្លាបាទរាងកាយមាំមួនហើយវាជួយខ្លាំងមែនតើចឹងពីកញ្ចក់តាំងពីដៃតាំងពីស្បែកតាំងពីសក់ក្បាលសក់អីវាជួយគ្រប់ហ្មងអានេះល្អខ្លាំងមែនតើសម្រាប់សុខភាព។ ចារាល់ថ្ងៃពងគេងអត់សូវលក់ អាយ៉ាត្រូវប៉ក់ អញ្ចឹងចង់ឲ្យកូនទិញឲ្យគិតរឿងដូចថា ហើយបាទនេះវិញបាទអ៊ីចង់ថានេះវីតាមីនប្រវិនកាពះ ចា។ យើងអាសាហូបឆៅរបស់ផ្អាប់របស់ប្រហិលបាទមានបញ្ហាមេរោគនៅក្នុងកាពះមានបញ្ហាលក្ខណៈចុកសៀតណែនបាទនិយាយទៅឲ្យតែមានបញ្ហានៅក្នុងកាពះពវៀនរបស់យើងវាជួយខ្លាំងមែនតើនេះគឺជាខួរក្បាលទី2នេះគេដាក់រូបសញ្ញាណាបាទជាខួរក្បាលទី2និយាយទៅពវៀនកាពះរបស់យើងគឺជាខួរក្បាលទី2បើពវៀនកាពះរបស់យើងដំណើរការបានល្អទេក៏យើងពិបាកក្នុងការធ្វើការដែរអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ស្រឡាញ់សុខភាពទិញទៅប្រើប្រាស់ទៅបងប្អូនគ្នាបាទជៀសវាងយើងយកលុយទៅមើលជំងឺយើងដែរអញ្ចឹងបងប្អូនទាំងគ្នាចាំការទេបងប្អូនទាំងគ្នាបាទបើយើងស្រឡាញ់សុខភាពយើងត្រូវតែមើលថែបាទយើងយកទៅមើលជំងឺយើងអស់លុយហើយយើងឈឺខ្លួនទៀតបាទ។ អានេះគេញ៉ាំមិនក្មួយ អាហ្នឹងហ៎អាហ្នឹងគេញ៉ាំទៅហែកមកមួយកញ្ចប់ញ៉ាំមួយថ្ងៃមួយកញ្ចប់បាទ ញ៉ាំចេះ បាទញ៉ាំទៅវាជួយជំនួយប្រវៀនកាពះរបស់យើងឲ្យយើងបត់ដៃបត់ជើងបានស្រួលហើយសម្រួលប្រវៀនបតាំងរបស់យើងអញ្ចឹងណាអាហ្នឹងហែកអញ្ចឹងអូយបាទញ៉ាំអាហ្នឹងគេយើងញ៉ាំអកហ្មងយ៉ាយ៉ា ទឹកទឹក បាទអត់ទេយើងអកទៅ ជប់ហូ នេះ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 ផ្ដាច់មកអាហ្នឹងអកមកអកញ៉ាំទៅវារសជាតិផ្អែមឡមឡមតាហ្នឹងហើយមិនដែររសជាតិ ញ៉ាំតែជួយអែមជួយអែម ហ្នឹងហើយជួយអែមជួយអែមបងប្អូនទាំងគ្នាចង់ឲ្យបងប្អូនគ្នាអាសាហូបហឹលរបស់ឆាវរបស់ផ្អាប់បាទញ៉ាំគ្រឿងកំប៉ុងញ៉ាំវិយាច្រើនប្រភេទកាពះរបស់យើងក៏ដូចជាខួរក្បាលទី2របស់យើងចឹងបងប្អូនបាទបាទយើងមើលថែវាអត់បានល្អទេបាទបងប្អូនទាំងគ្នាធ្វើការអត់កោទេបងប្អូនគ្នាដឹងស្រាប់ហើយបាទយើងមានបញ្ហាចុកស្អល់សៀតណែនបាទភើបងប្អូនទាំងគ្នាបាទគឺយើងពិបាកក្នុងការធ្វើការខ្លាំងមែនតើបាទជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាមេរោគនៅក្នុងកាពះហើយហ្នឹងបងប្អូនគ្នាញ៉ាំ probiotic នេះគឺល្អខ្លាំងញ៉ាំមួយថ្ងៃមួយកញ្ចប់បងប្អូនទាំងគ្នាបាទផឹកឡើងបងប្អូនងើបមកញ៉ាំក៏បានឬក៏បងប្អូនញ៉ាំពេលយប់ក៏បានដែរបងប្អូនទាំងគ្នាណាបាទហើយមួយប្រអប់នេះតម្លៃពេញលោកមុនបាទ35ដុល្លារបាទ promotion សល់30ដុល្លារប៉ុន្តែឥឡូវនេះខាងក្រុមហ៊ុនយើងមាន promotion សល់តែ25ដុល្លារទេអ្វីតែសំខាន់ថែមជាមួយនឹងបាទថ្នាំជាបានបាទថ្មីជូនបងប្អូនមួយកំប៉ុង free សម្រាប់ដល់ជូនបងប្អូនទាំងគ្នាទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ស្រឡាញ់សុខភាពទៅយកទៅប្រើប្រាស់ទៅបាទគ្រាន់បើយើងយើងយកលុយទៅមើលជំងឺដែរបងប្អូនគ្នាបាទមិនបានចង់យំ មានអារម្មណ៍ថាពេលច្រៀងទៅនឹកឃើញដល់យើងកាលនៅកំមុំធ្លាប់នៅមួយម៉ែអញ្ចឹងណាដល់ពេលឥឡូវយើងគ្រួនៅពេលយើងមានគ្រួសារទៅយើងបែកគ្នាអញ្ចឹងទៅយើងឃ្លាតពីម៉ែចា។ អូឡើងភឺហូមិញនេះបាញ់ហ្នឹងភឺហូមពី3តង់ណា ចេះច្រៀងជាប់ជាប់ទឹកភ្នែកអត់ជាប់ ហើយឥឡូវហ្នឹងបន្ទាប់ពីច្រៀងហើយឥឡូវនេះសង្ឃឹមប្រហែលភាគរយ សង្ឃឹម50% សង្ឃឹម50% ចាចាំឲ្យបងប្អូនដាក់បន្ទុកជំនួសវិញ អឺធូមានសង្ឃឹមប្រហែលភាគរយដែរប្រពន្ធបានលៀនពីអញទៀត គ្មានសង្ឃឹមទេបងសានេះ មិនចឹង ដូចអត់សូវព្រោះមិនទេ អូព្រោះតាអត់ពិបាកទឹកចិត្តប្រពន្ធចឹងហើយប្រពន្ធឡើងយំនេះជាឡើងយំនេះ បើឲ្យស្ដាប់ទៅព្រោះខ្ញុំស្ដាប់ទៅរឿងស្ទើអញ្ចឹង អ ណា ត់ទេស្ដាប់ឡើងភឺហូមហ្នឹងភឺ ឥ ហូម ឡូវចាំមើលបងប្អូនគាត់ comment មើលព្រោះមិនព្រោះលើបងប្អូនហើយ ហ្នឹងហើយបងប្អូនទាំងគ្នា ព្រោះទៅគីឡូ អឺ បងប្អូនគាត់ស្ដាប់ តែខ្លួនឯងអឺ OK ចាំឲ្យបងប្អូន comment ហើយឥឡូវមិនដែរ រំភើប រំភើ ព្រោះដោយសារតែបែងថាបាន 3M បានមួយលានទៀត រំភើបរំភើប3 M បានមួយលានចឹងសង្ឃឹមបាន 3M បាទ។ អត់ដឹងទេចាំមើលសិនចាំឲ្យសំខាន់លើបងប្អូនឯងបងប្អូនគាត់ជួយ like share ទៅបានហើយបើបងប្អូនអត់ជួយទេអត់ទេ។ បាទអញ្ចឹងបងប្អូនទាំងគ្នាចាំមើលទាំងអស់គ្នាថាវីដេអូមួយនេះធារៀងជាងបាន 3M ឬអត់បាទហើយទទួលបានទឹកប្រាក់ពីខ្ញុំ1លានខ្មែរអត់បងប្អូនទាំងគ្នាអាចច្រឡំនេះឡាមែន អរគុណ។